អង្គការសម្បត្តិពុំធៀងថ្នោតបានចេញអត្ថបទស្រាវជ្រាវមួយដែលរកឃើញថាទីក្រុងភ្នំពេញនៅតែខ្វះខាតសួនសាធារណៈសម្រាប់សាធារណជនទូទៅហើយរដ្ឋាភិបាលគួរតែរៀបចំសួនសាធារណៈក្នុងទីក្រុងនិងសហគមន៍ក្រីក្រដែលអាចកែលម្អស្ថានភាពរស់នៅកាត់បន្ថយអប្រតិកម្មនិងទទួលបានអារម្មណ៍សុវត្ថិភាពអត្តបទចេញផ្សាយកាលពីថ្ងៃទី6ខែកញ្ញាថាទីក្រុងភ្នំពេញមានទីធ្លាសាធារណៈបង្កើតឡើងជាបន្តបន្ទាប់សម្រាប់លំនៅឋានបុរីនិងមិនផ្ដល់ផលប្រយោជន៍ដល់សាធារណជនទូទៅឡើយកង្វះទីសាធារណៈបានក្លាយជាបញ្ហាមួយគួរឲ្យកត់សម្គាល់ជាពិសេសនៅក្នុងសហគមន៍ក្រីក្រកំពុងជួបប្រទះការខ្វះខាតទីសាធារណៈឬសិនតែគ្មានទីធ្លាសាធារណៈដូច្នេះរដ្ឋាភិបាលគួរតែបង្កើតទីធ្លាសាធារណៈបន្ថែមជាពិសេសនៅក្នុងសង្កាត់ដែលជួបការលំបាកឬកង្វះខាតទីសាធារណៈចំណែកការវិដំឡៃថ្មីថ្មីនេះដែលបោះពំផ្សាយដោយកម្មវិធីអភិវឌ្ឍសហប្រជាជាតិ UNDP បានរកឃើញថាសមាមាត្រលំហសាធារណៈក្នុងរាជធានីភ្នំពេញបានថ្នាក់ចុះពីជាង1ម៉ែត្រការ៉េក្នុងមនុស្សម្នាក់ក្នុងអំឡុងឆ្នាំ2014មកត្រឹម 0.77 ម៉ែត្រការ៉េក្នុងមនុស្សម្នាក់ក្នុងឆ្នាំ2020ស្ថិតិនេះដែរធ្វើឲ្យរាជធានីភ្នំពេញស្ថិតក្នុងលំដាប់ថ្នាក់ទាបជាងទីក្រុងផ្សេងៗទៀតនៅក្នុងតំបន់ដូចជាប្រទេសសិង្ហបុរីដែលសមាមាត្រជាមធ្យមជាង7ម៉ែត្រការ៉េសម្រាប់មនុស្សម្នាក់ហើយចំណែកឯទីក្រុងហូជីមិញដែលជាមធ្យមជាង13ម៉ែត្រការ៉េសម្រាប់មនុស្សម្នាក់សួនសាធារណៈនេះយើងនៅមានការខ្វះខាតច្រើនដូច្នេះវាទាមទារឲ្យមានការជំរុញបង្កើតបន្ថែមនៅសួនសាធារណៈដើម្បីផ្ដល់ប្រជាជននៅសុខុមាលភាពក៏ដូចជាកាត់បន្ថយបញ្ហាផ្សេងៗដែលកើតចេញពីដូច stress ដូចអីចឹងហើយក៏វាអាចជួយទៅដល់ផលិតកម្ពុជាបរិស្ថានអីជាដើមហ្នឹងហើយក៏ដូចជាកាត់បន្ថយកម្ដៅអីជាដើមការប្រឹក្សានៃការរចនាបទចក្រភពអង់គ្លេសរកឃើញថាសួនសាធារណៈនិងរុក្ខជាតិបៃតងមានសារៈសំខាន់ណាស់ពីព្រោះវាបានផ្ដល់បរិយាកាសសុវត្ថិភាពសម្រាប់កុមារក្នុងការលេងដែលអាចធ្វើឲ្យពួកគេរៀនសម្របខ្លួនមានសកម្មភាពច្នៃប្រឌិតនិងជំរុញសកម្មភាពផ្សេងៗទៀតចំណែកប្រជាជនវ័យចំណាស់ក៏ទទួលបានអត្ថប្រយោជន៍ដល់សុខភាពពីទីសាធារណៈផងដែរលើសពីនេះទៅទៀតករណីសិក្សាបង្ហាញថាសួនបៃតងសាធារណៈតាមសហគមន៍ក្រីក្រមានឥទ្ធិពលជាវិជ្ជមានទៅលើការរស់នៅរបស់សហគមន៍ក្រីក្រដោយកាត់បន្ថយអក្រិតកម្មការកសាងទំនុកចិត្តនិងការលើកកម្ពស់ជីវភាពរបស់អាជីវករកន្លងទៅពលរដ្ឋនិងអ្នកវិភាគលើកឡើងថារដ្ឋាភិបាលគួរបង្កើតទីធ្លាសាធារណៈបន្ថែមក៏ប៉ុន្តែរដ្ឋាភិបាលហាក់មិនទទួលយកគំនិតរបស់ពួកគេនោះឡើយបន្ថែមពីនេះរដ្ឋាភិបាលបែរជាកាត់បង្កក់បឹងតំពុននិងបឹងតមុខជាដើមឲ្យទៅក្រុមគ្រួសារនិងប៉ះពួករបស់មន្ត្រីប្រកាសអំណាចដើម្បីចាក់ដីលុបបឹងទាំងនោះយកទៅកសាងជាបរិយទៅវិញខ្ញុំប្រជាវត្តជូអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន